哎呦哎塞哟，送出来工作上现在吧，天接受哈，沙尘比罗提尼 Phoenix Arizona 内沙罗阿玛勒，开尼古开沙尔布拉莫伊罗开别，吉兰卡，布萨克拉比布安布拉莫伊霍桑布拉莫伊，特鲁登开吉格莫伊开古皮，吉兰比布安马佩贝。នៅមេរៀនមួយនេះយើងសិក្សាអំពីចំណុចពេលដែលយើងកាត់តវីដេអូវារៀងតាក់ដើម្បីយើងដោះស្រាយបញ្ហានេះយើងនឹងសិក្សាពីប្រធានទី1យើងសិក្សាអំពី rate ហើយនឹងប្រធានទី2យើងសិក្សាអំពី proxy ដើម្បីយើងដោះស្រាយបញ្ហានៅពេលដែលយើងកាត់តវីដេអូវាតាក់ពីព្រោះទស្សនកិច្ចដែរមើលមេរៀនអននេះហើយចង់ចម្រើនវិជ្ជាអនឡាញកុំភ្លេចចុះឈ្មោះរៀនកម្មវិធីចុះឈ្មោះគឺនៅក្នុង YouTube description ពេលយើងនឹងចាប់ផ្ដើមមេរៀនយើងអំពីពេលយើងកាត់តវីដេអូដល់យើងចាក់វាសាកទៅវារៀងតាក់ចំណុចទី1នៅពេលដែលយើងកាត់តវីដេអូយើងត្រូវការប្រើអាកុំព្យូទ័រធំបែបនេះដែលភាសាអង់គ្លេសវាហៅថា desktop កុំប្រើ laptop អានឹងយើងប្រើសម្រាប់គ្រាន់តែធ្វើកិច្ចការដែលមិនត្រូវការសាច់ដុំដូចជាយើងសរសេររបាយការណ៍មើល YouTube ផ្ញើសារប្រើ email អីអស់ហ្នឹងអានឹងវាកិច្ចការរបស់ laptop ក៏ប៉ុន្តែដល់ពេលយើងកាត់តវីដេអូយើងត្រូវការអាកុំព្យូទ័រប្រភេទនេះដើម្បីវាមានសាច់ដុំគ្រប់គ្រាន់ធ្វើកិច្ចការឲ្យយើងអ្នកនរគ្នាគិតដូចយើងត្រូវការភ្ជួរស្រែអញ្ចឹងយើងមិនយកកង់ទៅភ្ជួរស្រែទេក៏ប៉ុន្តែវាមិនមែនមានន័យថាកង់អត់ប្រយោជន៍ទេកង់វាមានប្រយោជន៍ក៏ប៉ុន្តែប្រយោជន៍របស់វាផ្សេងយើងមិនប្រើវាសម្រាប់ភ្ជួរស្រែទេដូច្នេះហើយចំណុចនេះគឺចំណុចញញួរហើយនឹងពូថៅអាមួយនេះដែលត្រាក់តយើងយកវាទៅធ្វើស្រែសម្រាប់ភ្ជួរដីឥឡូវយើងចូលដល់ចំណុចយើងមានអាកុំព្យូទ័រប្រភេទនេះហើយយើងគិតថាកុំព្យូទ័ររបស់យើងនេះសាច់ដុំវាខ្លាំងដែរហេតុអីនៅពេលដែលយើងកាត់តវារៀងតាក់អញ្ចឹងនៅពេលវាមានបញ្ហាដូច្នេះវាពិតជាមានដើមហេតុអ្វីហើយអាដើមហេតុរបស់វាគឺ3ចំណុចដូចអ្នកនរគ្នាឃើញនេះចំណុចទី1ដែលវាធ្វើឲ្យស្ទាក់គឺមេរោគអានេះអាចំណុចដែលពិភពលោកភាគច្រើនប្រើប្រូក្រាមលួចគេប្រូក្រាមលួចគេដែលប្រូក្រាមមិនបរិសុទ្ធវាមានមេរោគអាចំណុចនេះដែលធ្វើឲ្យកុំព្យូទ័រយើងថ្មីបើវាខ្លាំងមែនក៏ប៉ុន្តែវារត់អត់សូវស្រួលដូចតែវាទៅតាក់អ្នកត្រូវគ្នាគិតបើយើងទិញឡានទិញម៉ូតូអាឡានយើងថ្មីចាស់ម៉ូតូយើងថ្មីចាស់យើងអត់ប្រើសាំងបរិសុទ្ធរបស់វាណាសាំងលីទឹកដូច្នេះម៉ាស៊ីនរបស់វាវារត់អត់ស្រួលហើយនឹងអាចំណុចទី3គឺនៅពេលដែលវីដេអូវាយើងកាត់តវីដេអូវានឹងតាក់មកពីអាកុំព្យូទ័ររបស់យើងខ្សោយកុំព្យូទ័ររបស់យើងខ្សោយហើយធ្វើម៉េចយើងដឹងថាកុំព្យូទ័រយើងខ្សោយឬក៏ខ្លាំងអាចំណុចនេះយើងអានឯកសាររបស់វាឧទាហរណ៍បើយើងប្រើប្រូក្រាម DaVinci មើលឯកសាររបស់វាទៅវាប្រាប់ហើយដើម្បីយើងប្រើប្រូក្រាមមួយហ្នឹងវាតម្រូវឲ្យយើងអាកុំព្យូទ័ររបស់យើងមានរ៉ាមចំនួនប៉ុណ្ណេះ CPU ល្បឿននេះហើយនឹងអា monitor ទំហំនេះគេប្រាប់យើងអស់ទៅហើយដូច្នេះអាលក្ខណៈហ្នឹងវាគ្មានអ្វីអាចកំបាំងទេយើងគ្រាន់តែចំណាយពេលអានឯកសាររបស់វាហើយគ្រាន់ចងចាំ version នេះមួយនេះមួយវាមានការតម្រូវខុសគ្នាឧទាហរណ៍បើយើងប្រើអា DaVinci លេខ16ការតម្រូវវាខុសប្លែកពី version 17អា17វាខុសប្លែកពី18ណាដូច្នេះ version នេះមួយនេះមួយវាមានការតម្រូវខុសៗគ្នាដូច្នេះឧទាហរណ៍បើយើងប្រើ version 18យើងអានឯកសារអា version 18ហ្នឹងវាត្រូវការ RAM ប្រមាណវាត្រូវការល្បឿន CPU ប្រមាណ
វាត្រូវការក្តារវីដេអូអ្វីដើម្បីឲ្យវារត់ធូរនៅពេលដែលកុំព្យូទ័ររបស់យើងត្រូវប៉ាន់អស់ហើយវាគួរតែរត់ធូរហើយតែកុំឲ្យតែយើងមានមេរោគកុំឲ្យតែយើងបញ្ចូលអាប្រូក្រាមលួចគេអានោះបាទវាអានោះវាលក្ខណៈបញ្ហាខ្លួនឯងទៅវិញវាមិនមែនបញ្ហាកុំព្យូទ័រវាមិនមែនបញ្ហាបច្ចេកទេសទេឥឡូវយើងចូលដល់ចំណុចឧទាហរណ៍ថាយើងកុំព្យូទ័រយើងយើងដឹងច្បាស់អត់មានមេរោគទេយើងដឹងច្បាស់យើងអត់បញ្ចូលប្រូក្រាមលួចគេអ្វីទេហើយអាកុំព្យូទ័ររបស់យើងនោះក៏វាត្រូវប៉ាន់ទៅទៀតបានន័យថាអាការតម្រូវប្រូក្រាមដែលយើងប្រើហ្នឹងយើងត្រូវប៉ាន់របស់គេហើយឧទាហរណ៍បើគេត្រូវការ RAM ចំនួន32 GB អាកុំព្យូទ័ររបស់យើងហ្នឹងវាមានអា32ហ្នឹងហើយអា CPU វាត្រូវការឧទាហរណ៍លបឿន 3.0 GHz អារបស់យើងហ្នឹងវាមានអា3ឬក៏ខ្ពស់ជាងហ្នឹងផងហេតុអីក៏នៅពេលដែលយើងកាត់តវាតែអាហ្នឹងវាអាចបញ្ហាអ្វីផ្សេងទៅវិញមែនទេបើយើងត្រូវប៉ាន់របស់គេទៅហើយបើយើងអត់ដឹងច្បាស់ថាអត់មានមេរោគយើងដឹងច្បាស់ខ្លួនឯងអាកុំព្យូទ័ររបស់យើងវាយើងអត់បានអាបញ្ចូលអាប្រូក្រាមរួចគេទេហើយយើងមានអាកុំព្យូទ័រធំប្រភេទនេះអា desktop ប្រភេទនេះហើយដល់ពេលវានៅតែទៀតនៅពេលដែលយើងកាត់តវីដេអូអ្នកនរគ្នាគិតដូចយើងទិញជន្ហោះអញ្ចឹងថ្មីបាទយើងមានអាជន្ហោះនេះមែនថ្មីបាទ CPU របស់យើងលឿនមែនយើងមានអាក្តារវីដេអូលឿនមែនយើងមាន RAM នៅគ្រប់គ្រាន់មែនវាត្រូវការលក្ខណៈមួយទៀតអាលក្ខណៈយើងប្រើ hot drive ប្រភេទនេះនៅពេលដែលយើងមានអាកុំព្យូទ័រប្រភេទនេះហើយយើងមិនត្រូវការបញ្ចូល Windows យើងមិនត្រូវការបញ្ចូល program ភាគច្រើនវាបញ្ចូលទៅអា drive C នៅពេលដែលយើងកាត់តយើងអត់ចង់កាត់តនៅ drive C ទេបាទន័យថាអាវីដេអូរបស់យើងចម្រៀងរបស់យើងអា graphic ស្អីស្អីអស់ហ្នឹងយើងអត់ដាក់វា drive C ទេអា drive C ហ្នឹងយើងប្រើសម្រាប់តែ program ហើយនឹងអា operating system របស់វាមួយមុខទេចំពោះវីដេអូរបស់យើងចម្រៀងស្អីស្អីយើងគួរដាក់នៅ hot drive ក្រៅនេះទៅវិញហើយចំពោះអាធុងនេះខ្លះវាមានរន្ធរបស់វាឲ្យយើងបន្ថែម hot drive បានដែរអាហ្នឹងវាដោយអា desktop នេះអាខ្លះធុងទូចអាខ្លះធុងធំក៏បន្តែយកល្អបើយើងមានថវិកាអាចទៅរួចប្រាធុងប្រភេទនេះវិញវាល្អជាងអាចំណុចសំខាន់ទី1នៅពេលដែលយើងដាក់ hot drive នេះពេលយើងដាក់ក្នុងនេះវាអាចក្តៅអាក្តៅនេះឯងដែលវាធ្វើឲ្យអា hot drive យើងរហ័សខូចដូច្នេះយើងចង់ដាក់វាតែឯងវិញបើវាខូចវាខូចតែនេះកុំឲ្យវាខូចតាក់ទងដល់អាគ្រឿងកុំព្យូទ័ររបស់យើងនេះដូច្នេះបើយើងមានលុយហើយយើងអាចទៅរួចទិញអា hot drive ធំក្រៅបែបនេះវិញកុំដាក់វានៅក្នុងនេះហើយអាធុងប្រភេទនេះយើងអត់ប្រើ hot drive តែមួយទេមួយវារត់អត់រួចរត់អត់រួចនៅពេលដែលវារត់អត់រួចនេះឯងដែលវាធ្វើឲ្យអាវីដេអូយើងតាក់យើងត្រូវការប្រភេទនេះដែលអាពាក្យវាហៅថា rate អានេះអានថា rate ហើយបើអ្នកទាំងគ្នាចង់ដឹងវិញឆ្ងាយអំពី rate ហ្នឹងយើងពិភាក្សាច្រើនដងដែរហើយនៅក្នុងវេទិកាដូចជាចូលទៅវេទិកាវាយតាពាក្យហ្នឹងទៅអាវាយដែលយើងពិភាក្សាគ្នាចំណុចនេះវាចេញមកហើយហើយបើខ្លួនឯងអានហើយអត់យល់អាចសរសេរសួរក្នុងវេទិកាហើយអា rate របស់យើងនេះនៅពេលដែលយើងទិញអាធុងវាហ្នឹងព្រោះអាធុងរបស់វាមានកម្មវិធីដែលយើងអាចតទៅអាកុំព្យូទ័ររបស់យើងឧទាហរណ៍វាតបច្ចុប្បន្នវាសម្បូរភាគច្រើនវាប្រើ USB ក៏មានអា USB វាមានច្រើនមានអា USB 1.0 2.0 3.0 3.1
បច្ចុប្បន្ននេះនៅថ្ងៃខែឆ្នាំដែលថតវីដេអូនេះខែកុម្ភៈឆ្នាំ2023អា USB ខ្ពស់អស់លេខគឺ 3.2 អាមួយនេះអាលឿនលឿនរបស់វាអាលឿនអស់លេខនៅបច្ចុប្បន្ននេះខែកុម្ភៈឆ្នាំ2023ដូច្នេះបើយើងទិញអាធុងនេះយើងចង់បានអាលបឿនអាលឿនអស់លេខហ្នឹងឯងយើងអត់ចង់បានអានេះទេព្រោះអានេះវាយឺតពេកថ្មីបើយើងមានអាធុងនេះមែនក៏ប្រែបើវាបញ្ជូនទិន្នន័យមកយឺតពេកអាកុំព្យូទ័រយើងលឿនមែនក៏ប៉ុន្តែវាចាក់អត់ទាន់ដោយសារទិន្នន័យវាមិនទាន់មានគ្រប់គ្រាន់នោះដូចឧទាហរណ៍បើវីដេអូឃ្លីបយើងប្រហែល2 GB ហើយអាកុំព្យូទ័ររបស់យើងនេះវាត្រូវការទាញអា2 GB ហ្នឹងឯងក៏ប៉ុន្តែវាទាញទៅបើអាលបឿន USB 2នេះវាយឺតទៅវាទាញមកគ្រឹះដូចនេះនៅពេលដែលយើងចាក់កាត់តអីហ្នឹងវាឡើងទៅទាញពីអាធុងនេះហ៎ដូចជាយើងឡើងចាំវាហ្នឹងឯងអានេះឯងតែវាធ្វើឲ្យវាគ្រឹះគ្រឹះជុំការវាអត់ទៅមុខផងវាទៅគាំងសែងហ្នឹងឯងដូចជាយើងចង់បានអាលឿនអស់លេខនេះនៅបច្ចុប្បន្ននេះខែកុម្ភៈឆ្នាំ2023អាលឿនអស់លេខរបស់វាគឺ 3.2 ដូចជាបើយើងទិញអាធុងរបស់វានេះយើងចង់បានអាលឿនអស់លេខណាឧទាហរណ៍បើឆ្នាំក្រោយឆ្នាំ2024វាចាញ់អា USB 3.3 ឬក៏ 3.4 អីចឹងយើងចង់បានអាលឿនអស់លេខហ្នឹងអាធុងរបស់យើងចង់បានអាលឿនលឿនអស់លេខនឹងហើយថែមទាំងអាធុងរបស់យើងនេះវាអាចទទួលអាលឿនអស់លេខនឹងដែរបាទន័យថាបាទកុំព្យូទ័ររបស់យើងនេះវាអាចទទួលបានតែ USB 2.0 ហើយអាធុងរបស់យើងនេះ USB 3.2 ដូចជាអាលឿនលឿនរបស់យើងវាប្រទាបមកត្រឹម 2.0 ហ្នឹងហើយវាអាចបានលឿនទេដូចតែយើងចំណាយលុយច្រើនទៅលើអានេះមែនក៏ប៉ុន្តែលឿនវាធ្លាក់មកត្រឹម 2.0 ដូច្នេះវានៅយឺតគ្រឹះទៅដល់ឡើងទៀតហើយដូចតែបើយើងទិញអាធុង 3.2 នេះយើងចង់បានអាធុងរបស់យើងនឹងវាគ្រប់ត្រូលអាហ្នឹងដែរ 3.2 ដែរបាទនេះថា 3.2 ដល់ 3.2 អាលឿនរបស់វាលឿនអស់កម្រិតវាហើយវាមិនអាចលឿនជាងនឹងបានទៀតទេហើយចំណុចសំខាន់មួយទៀតនៅពេលដែលយើងកាត់តឬក៏ធ្វើកិច្ចការសម្រាប់មេរៀនយើងគឺសម្រាប់អតិថិជនអីវាចំណុចសំខាន់យើងត្រូវការរក្សាទិន្នន័យរបស់យើងឧទាហរណ៍យើងទទួលកិច្ចការពីអតិថិជនអីអញ្ចឹងអាកិច្ចការរបស់យើងហ្នឹងវាហើយ 90% ទៅហើយក៏មិនដែរវាយកជ្រៅទៅហើយយើងថាចាំស្អែកចាំបន្តទៀតយើងចូលមុងសិនទទួលយកហ្នឹងវាមានតកោវាមានភ្លៀងវាដាច់ភ្លើងអគ្គិសនីអីទៅអានេះវាខូចអា 90% ដែលយើងធ្វើរួចហើយហ្នឹងខ្ទេចអស់ដូច្នេះអានេះវាចូលលក្ខណៈយើងអាចខកថ្ងៃកំណត់របស់គេអាលក្ខណៈនេះឯងបើយើងរកស៊ីខ្លួនឯងវាអាចខូចឈ្មោះបើយើងធ្វើកិច្ចការឲ្យក្រុមហ៊ុនគេអាចដេញក្បាលយើងបានព្រោះឲ្យវាកំហុសយើង 100% ហ្នឹងដូច្នេះយើងគួរតែរកកម្មវិធីរក្សាទិន្នន័យរបស់យើងរក្សាទិន្នន័យហ្នឹងភាសាអង់គ្លេសហៅថា backup យើងចង់ backup អា project ដែលយើងកាត់តហើយ 50% 60% 90% ហ្នឹងជា backup នេះក៏ក្រុមយើងពិភាក្សាច្រើនដងដែរហើយក្នុងវេទិកាដូច្នេះបើអ្នកទាំងគ្នាចង់ដឹងវិញឆ្ងាយទៀតចូលទៅក្នុងវេទិកាវាយតាពាក្យ backup ហ្នឹងទៅចំណាយពេលខ្លួនឯងអានសារចាស់ចាស់ហ្នឹងទៅអានឹងចាស់ໄວថ្មីខ្លួនឯងទៀតហើយទៅពេលដែលយើង backup ហ្នឹងពេលដែលយើងទិញអាហោត្រៃសម្រាប់ rate នេះអានេះវាអាចថ្លៃវាទៅតាមចំនួនហើយនឹងទំហំដូចឧទាហរណ៍អាហោត្រៃខ្លះអញ្ចឹង1 TB អីចឹងហ៎តែតោះនេះដល់អាចំណុចហ្នឹងហើយអាខ្លះទៅហុំវា 2 TB អីចឹងទៅអាខ្លះទៅហុំវា 36 TB អីចឹងទៅបើយើងទៅហុំវាធំនេះគូវាថ្លៃចឹងទៅដូច្នេះនៅពេលដែលយើងប្រើអាប្រភេទនេះយើងចង់បានអាលេខធំដែលយើងអាចទៅរួចណាយើងមិនចង់ខ្ចីធនធានគី
ចូលដល់មានបំណុលទេយើងអាហ្នឹងយើងទៅតាមសមត្ថភាពរបស់យើងក៏ប៉ុន្តែនៅក្នុងលក្ខណៈដែលយើងអាចបំពេញកិច្ចការរបស់យើងព្រោះបើយើងអត់មានសម្ភារៈអស់នេះយើងធ្វើកិច្ចការអីក៏អត់កើតដែរមែនទេយើងធ្វើកិច្ចការអីក៏អត់កើតដែរនៅពេលដែលយើងមានអានេះអស់ហើយយើងត្រូវការ backup នៅពេលដែលយើង backup យើងអាចប្រើ USB នេះអា USB ដោយសារវាថោកអាកម្មវិធី backup វាមានច្រើនយ៉ាងទៅទៀតជួនកាលយើងអាច backup ទៅអា Google Drive អីយោអាបញ្ហា Google Drive វាមិនឲ្យទំហំយើងធំហើយបើយើងចង់បានធំក៏យើងបង់លុយអាហ្នឹងអស់លុយយើងដដែលហ្នឹងហើយនៅចំណុចមួយទៀតវាត្រូវការអ៊ីនធឺណិតនៅពេលដែលយើង backup ទៅអា Google Drive យោអានេះ backup បានតែ file ទំហំទូទូទេក៏មិនដែរបើយើងកាត់តវីដេអូអ្នកនរអគ្នាដឹងស្រាប់ហើយអាទំហំវីដេអូវាធំមកដូច្នេះ backup ទៅអា Google Drive ឬក៏រុញតាមអ៊ីនធឺណិតវាទៅអត់រួចទេទំហំវាធំពេកដូច្នេះយើងត្រូវការប្រើអា hard drive USB ប្រភេទនេះហើយអាពេលយើងប្រើប្រភេទហ្នឹងអាខ្សែ USB នេះយើងអាចដោនវាទៅខាងក្រោយនេះដើម្បីយើងកុបពី project របស់យើងចូលក្នុងនេះនោះដូចជានេះវាតាម model អា model ខ្លះយើងអាចដោនខ្សែ USB ទៅដាក់ទៅនេះអាខ្លះទៀតវាអត់មានរន្ធឲ្យយើងដោនតោះយើងដោនទៅអានេះវិញដូចជាយើងមានខ្សែដែលយើងតអា2នាក់នេះហីសម្រាប់យើងកាត់តកាត់អីយោដល់ពេលយើង backup យើងតអា USB នេះតមកនេះមកដើម្បីយើង copy អា project ហ្នឹងចូលក្នុងអា backup របស់យើងហើយដល់ពេលដែលយើង backup រួចហើយយើងបកខ្សែវានេះចេញវិញបាទន័យថាកុំភ្ជាប់វានៅហ្នឹងព្រោះអីបើវាមានផ្ទះបាញ់ផ្នែកចតុលអគ្គិសនីបញ្ហាអីទៅបើវាខូចតែនេះវាខូចតែនេះវាមិនអាចខូចដល់នេះបានទេព្រោះយើងបកខ្សែវាហើយវាមានអីតគ្នាជាប់កៅទៀតហើយបើយើងមានអា laptop របស់យើងហ្នឹងអា USB ហ្នឹងវាតមកអា hard drive ហ្នឹងដូចជាយើង backup តើអាហ្នឹងពីនិតមើលយើង backup ទៅ hard drive ក្រៅយើងអត់ទុក project សំខាន់កិច្ចការសំខាន់ក្នុងនេះទេព្រោះអានេះអា laptop នេះគេអាចលួចវាអាចខូចវាអាចមានមេរោគនៅពេលដែលវាខូចវាអីទៅយើងស្ញាញ់មែនទេដូច្នេះបើកិច្ចការសំខាន់ចំពោះយើងគួរ backup វាអា backup ល្អគឺយើងគួរ backup 2+1អាចំណុចអស់ហ្នឹងពី2+1អីអស់ហ្នឹងយើងពិភាក្សាក្នុងវេទិការួចទៅហើយដូច្នេះបើខ្លួនឯងចង់ដឹងវិញឆ្ងាយទៀតចូលទៅក្នុងវេទិកាវាយតាពាក្យ backup ហ្នឹងទៅចំណាយពេលខ្លួនឯងអានសារចាស់ៗហ្នឹងទៅចេះអ្វីថ្មីដឹងអ្វីថ្មីខ្លួនឯងទៀតហើយហើយបន្ទាប់ពីនេះយើងនឹងចូលដល់ប្រធានថ្មីមួយទៀតអានេះហៅថា proxy ដូច្នេះនៅពេលដែលយើងកាត់តយើងដឹងខ្លួនថាកុំព្យូទ័រយើងគ្មានមេរោគយើងត្រូវប៉ាន់អស់ហើយយើងមានប្រើអា software អត់លួចគេអីទេស្អីស្អីល្អ 100% អស់ហើយហេតុអីអាវីដេអូយើងនៅតាក់ទៀតចំណុចនេះយើងអាចដោះស្រាយប្រើ proxy អា proxy នេះបច្ចេកទេសចាស់ទេក៏ប៉ុន្តែចំពោះអា DaVinci វាទៅតែចម្រើនច្រើនក៏ប៉ុន្តែអា proxy នេះតាមគ្រូកាត់តមកឃើញអា program ផ្សេងប្រើវាប្រហែល30ឆ្នាំទៅហើយដូចតែវាគ្មានអ្វីថ្មីទេវាគ្រាន់តែថ្មីចំពោះអា DaVinci អា proxy ហ្នឹងអ្នកថតគេគិតវាជាតំណាងឧទាហរណ៍ញ៉ាអាវីដេអូឃ្លីបរបស់យើងយើងថត 4K អា 4K ទៅហុំវាធំហ៎នៅពេលដែលយើងកាត់ត 4K វារៀងតាក់នៅពេលដែលយើងត្រូវការចាក់វាសាអូយើងពិបាកវាយស្មានយើងពិបាកផ្ទៀងស្ដាប់សំឡេងដោយសារវាតាក់អូដូច្នេះយើងអាចបន្ទាបអា 4K របស់យើងនេះថ្មីបើអាឃ្លីបធាតដើមរបស់យើង 4K យើងអាចបន្ទាបវាឧទាហរណ៍ 70% អីចឹងទៅឬក៏ 50%
បាទន័យថា clip របស់យើងអា clip ដដែលហ្នឹងឯងគ្រាន់តែយើងបន្ថយគុណភាពរបស់វាមកត្រឹម 50% ដូចជាលក្ខណៈនេះដូចលក្ខណៈអាយ៉ងអញ្ចឹងអាមនុស្សនេះទេណាពជាអាយ៉ងបាទន័យថាអាធាតុដើមរបស់វាគឺ 4K នេះទេក៏ប្រហែលយើងអាចបន្ថយវានៅ 50% ណាហ្នឹងវាគ្រាន់ជាតំណាងទេនៅពេលដែលយើង render វាវានឹង automatic ធាក់មក 4K render វិញហើយដូចតែនៅពេលដែលយើង render យើងចង់ render អាធាតុដើមនេះយើងអាចចង់ render អា clip ដែលយើងបន្ថយគុណភាពវា 50% ទេតែអាលក្ខណៈហ្នឹងអាពាក្យអង់គ្លេសវាហៅថា proxy ហើយគ្រាន់ចង់ចាំអានេះបច្ចេកទេសនេះវាគ្មានអីថ្មីទេគ្រាន់តែវាថ្មីចំពោះ DaVinci អា program ផ្សេងផ្សេងទៀតវាប្រើលក្ខណៈនេះយូរដែរហើយប្រហែល30ឆ្នាំទៅហើយអូខេអបន្ទាប់ពីនេះគ្រូនឹងបង្ហាញថា DaVinci ហើយប្រើកម្មវិធីប្រើបង្ហាញកម្មវិធីប្រើ proxy ហ្នឹង proxy នៅចម្ពោះចុងក្រោយនេះយើងនឹងប្រើ DaVinci ដើម្បីយើងហាត់ប្រើ proxy នៅmedium មួយនេះយើងប្រើ DaVinci លេខរបស់វាដូចអ្នកខ្លះឃើញនៅលើកញ្ចក់នេះ18អង្គ1អង្គ3មានលេខ8ដូចតែបើខ្លួនឯងប្រើ version ទាបជាងនេះអាប់ដេតទៅអាលេខដូចអ្នកខ្លះឃើញនៅលើកញ្ចក់ហ្នឹងទៅហើយគ្រាន់ចង់ចាំអា program របស់នេះវាបដូររាល់ម្ដងដូចតែដើម្បីលទ្ធផលយើងដូចគ្នាទោះតែ version យើងដូចគ្នាអា version អ្នកខ្លះឃើញនេះវាឲ្យប្រើមិនយកលុយទេអានេះហៅថា DaVinci Resolve លេខ18clip ដែលអ្នកខ្លះគ្នាឃើញនៅលើកញ្ចក់នេះគឺ video clip ថត 4K អាខ្លះវា UHD អាខ្លះវា DCI បាទ DCI អា UHD អាហ្នឹងអាស្អីទៅស្អីទៅអាចំណុចហ្នឹងយើងសិក្សារួចហើយនៅ video មេរៀនមុនបាទអ្នកខ្លះគ្នាមិនដឹងអាហ្នឹងជាអ្វីអាចទៅអា playlist NLE P01 រកមើលអា video ដែលយើងពិភាក្សាអំពីអាទ្រឹស្ដី 4K ហ្នឹងអាហ្នឹងនៅមេរៀនទី5មេរៀនទី15មិនមែនទី5ទេទី15ហើយដោយសារនេះជា clip 4K ហើយយើងចង់កាត់តវាជា 4K ដូច្នេះមុនយើងចាប់ផ្ដើមកាត់តវាយើងត្រូវការទៅសរេអា project របស់វាសិនដើម្បីយើងសរេអា project របស់វាអាចំណុចហ្នឹងក៏យើងបានសិក្សារួចដែរហើយនៅ playlist NLE P01 មេរៀន16ដូច្នេះបើខ្លួនឯងរៀងភ្លេចឬក៏មិនទាន់បានមើលបកក្រោយមើលអា16សិនទៅចាំមកបន្តមើលមេរៀននេះទៀតនៅក្នុងអា DaVinci នេះយើងអាចទៅអា file នេះទៅអាខាងលើហ្នឹងហើយហើយចុះទៅក្រោមដែរវាដាក់ project setting ណាឥឡូវម្ដងទៀតអានេះអសវាទូទូពេកយើងទៅខាងលើនេះដែរវាដាក់ថា file ចុះយ៉ាងហ្នឹងម្ដងឬហើយចុះទៅក្រោមរួចមើលវាដាក់ថា project settings អាមួយនេះ project setting ពេលយើងចុះយ៉ាងហ្នឹងម្ដងទៅវាមានអាផ្ទាំងថ្មីលោតចេញមកហើយដូចអ្នកនរគ្នាឃើញនៅលើកញ្ចក់នេះឯឡាផ្ទាំងនេះលោតចេញមកយើងចង់ចុចអាមួយវាដាក់ master setting នេះអាមួយខាងឆ្វេងហ្នឹងរហ័យនៅខាងស្ដាំលើគេបងអស់ដែលវាដាក់ថា timeline resolution ហ្នឹងណៃដំបូងយើងចុចអាហ្នឹងរួចហើយយើងមកមើលអាបន្ទាត់មួយនេះអាបន្ទាត់មួយហ្នឹងវាមានឱកាសឲ្យយើងអាចបដូរទៅ resolution ផ្សេងផ្សេងអាមួយដែលយើងចង់បានគឺអា 4K UHD ដូចអ្នកខ្លះឃើញហ្នឹងណា timeline resolution លេខវា3840 2140អានេះគឺ UHD ចំពោះ DCI លេខរបស់វាផ្សេងអាហ្នឹងយើងសិក្សានៅមេរៀនទី16រួចហើយចំពោះ DCI យើងអាចបដូរលេខវាកន្លែងនេះបានបដូរទៅលេខអ្វីទៅ
អានឹងបើខ្លួនឯងភ្លេចបកក្រោយមើលមេរៀនទី16ទៅហើយអាកន្លែងនេះវាមានអាកូនព្រួយនេះវាផ្ដល់ឱកាសឲ្យយើងអាចជ្រើសរើស resolution ផ្សេងផ្សេងដូចអ្នកទាំងអស់គ្នាឃើញដល់ហើយបើអាលេខដែលយើងចង់បានវាអត់នៅក្នុងអាតារាងរបស់វានឹងទេយើងអាចវាយលេខបញ្ចូលខ្លួនឯងបានណាវាផ្ដល់ប្រអប់ឲ្យយើងវាយចូលដែរណាកន្លែងហ្នឹងដូចតែបើយើងកាត់ត4K កាត់ត4K UHD យើងត្រូវការមកអា master setting ហ្នឹងអាកន្លែងហ្នឹងយើងជ្រើសរើសយកអាលេខហ្នឹងដូចតែ clip របស់យើងគាត់ថាអូដាក់ទៅអាហ្នឹងយើងកាត់ត4HD បើសិនជាយើងកាត់ត resolution អ្វីផ្សេងឧទាហរណ៍ដូច1080អីចឹងយើងជ្រើសរើសអាលេខ1080ក្នុងអាប្រអប់វាដល់យើងជ្រើសរើសហ្នឹងទៅអាហ្នឹងបើយើងកាត់ត resolution អ្វីយើងជ្រើសរើសវាតាមលក្ខណៈហ្នឹងហើយនឹងអា video monitor ខ្លိုင်းនេះអានេះសម្រាប់យើងបញ្ចេញវាអ៊ុតដូចតែយើងអ៊ុតជា resolution អ្វីដូចតែយើងជ្រើសរើសកន្លែងហ្នឹងហើយចង់ចាំអាមេរៀននេះយើងសិក្សានៅមេរៀនទី16រួចហើយអាចំណុចរបស់នេះដូចតែយើងមិនបាច់ប្រភេទ3ម្ដងទៀតនាំទៅវាវែងដល់ពេលដែលយើងសរេអ្វីដែលយើងចង់បានហ្នឹងហើយយើងគ្រាន់មកខាងស្ដាំនេះចុចថា save ហ្នឹងទៅវារក្សាអ្វីដែលយើងជ្រើសរើសហ្នឹងហើយនៅមេរៀនមួយនេះគ្រូនឹងជ្រើសរើសយកអា HD អា UHD ណាអាហ្នឹងអា resolution 4K របស់វាដល់បោកយើងនឹងចុច save ដូចតែយើងអាចកាត់ត 4K បានហើយហើយដើម្បីយើងកាត់តជា proxy ចង់ចាំ proxy យាដើម្បីយើងកាត់តជា proxy យើងត្រូវការធ្វើមួយជំហានទៀតយើងទៅ file ខាងលើហ្នឹងណា file ខាងលើហ្នឹងចុះទៅក្រោមព្រមើវាដាក់ថា project settings យើងចុចដល់វាចេញឲ្យໄວដូចអ្នកទាំងអស់គ្នាឃើញនៅលើកញ្ចក់នេះដូចតែយើងទៅអាមួយវាដាក់ master ហ្នឹងយើងអូសវាទៅក្រោមបន្តិចហើយយើងអូសទៅក្រោមយើងនឹងឃើញឲ្យໄວតំបន់កន្លែងនេះដែលវាដាក់ថា working folder ហ្នឹងវាមានផ្ដល់អាកន្លែងដែលយើង save អា clip proxy ហ្នឹងណាតំបន់វាដាក់ working folder ហ្នឹងតែថាគេឃើញវាអា proxy ឃើញអាពាក្យ proxy របស់វានេះហែវានៅ drive C ហើយនឹងអា cache របស់វានៅ C ហ្នឹងដែរហើយនឹងអាយើងចង់បញ្ចេញជារូបភាពមួយសម្រាប់អាយោវារក្សានៅ drive C ហ្នឹងដែរបើយើងចង់បដូរកន្លែងហ្នឹងហើយយើងគួរតែបដូរវាយើងចុចអាហ្នឹងឯងវាចុចអាហ្នឹងវាមានផ្ទាំងអីលោតចេញមកវាប្រាប់យើងចង់រក្សា clip proxy របស់យើងនៅកន្លែងណាលក្ខណៈនេះយើងអត់ចង់ទុកនៅអា drive C នេះទេមកពីរោងចក្ររបស់វាគឺ drive C យើងអត់ចង់ទុកនៅ C ទេដោយសារ C វាអាចរត់យឺតពេកយើងត្រូវការរក្សាវាទៅអា drive ខាងក្រៅត្រាយដែលលឿនមិនមែនយឺតទេអាលឿនដូចតែយើងចុចកន្លែងនេះដើម្បីយើងប្រាប់វាអា clip proxy របស់យើងរក្សាទុកនៅត្រាយផ្សេងនៅអាត្រាយលឿនដូចតែកន្លែងបដូរវាគឺកន្លែងហ្នឹងកុំទុកវានៅត្រាយ C អញ្ចឹងមកពីរោងចក្រវាដាក់រក្សា proxy នៅត្រាយ C យើងអត់ចង់បាននៅ C ទេពេលយើងបដូរវារួចហើយយើងចុច save ទៅវារក្សាឲ្យហើយអានេះកន្លែងទី1ដែលយើងបដូរវាកន្លែងមួយទៀតដែលយើងអាចបដូរវាកន្លែងមួយទៀតយើងអាចបដូរអាកន្លែងដែលវារក្សាអា clip proxy ឲ្យយើងអាចទៅអាខាងលើនេះដែលវាដាក់ថា DaVinci នៅអាខាងលើឆ្វេងដៃគេរបស់នេះ
ដែលហើយយើងចុះទៅក្រោមក្រោយវាដាក់ preferences ណាសល់ P ពីមុខហ្នឹងពេលយើងចុចអាហ្នឹងទៅវាមានស្អីលោតចេញមកដូចនៅលើកញ្ចក់នេះដល់ពេលអានេះលោតចេញមកវាដាក់ប្រាប់យើងកន្លែងនេះអាមួយខាងលើគេមកអស់នេះវាថាអា clip របស់យើងទុកនៅឯណាលក្ខណៈនេះគឺវានៅកន្លែងនេះនៅពេលដែលយើងកាត់តវីដេអូយើងអត់ចង់ឲ្យវាធ្វើកិច្ចការពី Drive C ទេយើងមិនចង់រក្សាវីដេអូ clip នៅ Drive C យើងមិនចង់ដាក់ចម្រៀងនៅ C យើងមិនចង់ដាក់ graphic C គឺយើងអត់ប៉ះពាល់វាទាំងអស់ដូច្នេះបើ computer របស់យើងអ្នកទាំងអស់គ្នាចុចឃើញអា Drive C ហ្នឹងគួរតែបដូរវាណាកន្លែងយើងបដូរវាយើងគ្រាន់តែចុចអាមួយនេះមកដោយហើយវាសួរយើងហើយអា Drive មួយណាដែលយើងចង់ឲ្យវាធ្វើកិច្ចការហើយបាទអាមួយនេះយើងឃើញអញ្ចឹងយើងអាចចុចវាម្ដងហ្នឹងទៅគ្រាន់តែចុចអាហ្នឹងម្ដងហើយចុចអាមួយខាងស្ដាំនេះដើម្បីវាដកអានេះចេញវាលុបអាហ្នឹងចេញនៅពេលវាលុបចេញបាទនេះថាវាទៅទេឡតទេមែនទេវាអត់មានកន្លែងធ្វើកិច្ចការ clip របស់យើងនោះដូចជាយើងត្រូវការចុចអាមួយខាងឆ្វេងនេះដើម្បីយើងប្រាប់វា video clip របស់យើងយើងចង់ធ្វើកិច្ចការពីកន្លែងណាយើងចង់បានអាត្រាយលឿនពូបាំចឹងទេអាកុំព្យូទ័រយើងថ្លៃក៏ដោយអាសុភារៈរបស់យើងអាហតត្រាយើងមានអារ៉េតយើងមានអាលឿនអីអស់ហើយហេតុអីក៏អាវីដេអូរបស់យើងចាក់ទៅវាតាក់អញ្ចឹងដោយសារតែយើងសារ៉េអាអស់នេះវាខុសបានជាវាតាក់នឹងជំហានសំខាន់មួយទៀតគឺអាតំបន់ខាងក្រោមនេះអាកន្លែងវាដាក់ proxy នេះបានន័យថានៅពេលដែលវាធ្វើកិច្ចការ proxyចង់ឲ្យវារក្សា clip proxy នៅកន្លែងណាយើងគួរជ្រើសរើសអាខាងលើនេះដើម្បីជ្រើសរើសយើងគាត់ថាចុចអាវងវូលហ្នឹងទៅវាដាក់អាបតកពណ៌សនៅនឹងឲ្យយើងហើយមកពីរោងចាក់វាអាមួយនេះអាកដាលនេះយើងអត់ចង់បានអាកដាលហ្នឹងទេព្រោះអាកដាលហ្នឹងវាទៅមើលអាកន្លែងអា project setting របស់យើងហ៎ជួនកាលអា project setting របស់យើងហ្នឹងវានៅ drive C ដល់បើយើងមើលកន្លែងនេះវានៅ drive C ក៏ប៉ុន្តែយើងអាចប្រាប់វាបដូរវាកុំប្រើនៅ drive C យើងមកអា preference នេះវាហើយយើងជ្រើសរើសអាមួយខាងលើហ្នឹងណាអាមួយលើគេមកអស់ហ្នឹងអា proxy វាដាក់ពាក្យ proxy យើងចង់បានអាហ្នឹងរួចហើយយើងគ្រាន់តែចុច save ទៅកិច្ចការយើងចប់ហើយដោយសារលក្ខណៈនេះគ្រូបានបដូរអីគ្រូចុច cancel វាវិញឥឡូវដល់មកកិច្ចការយើងបដូរ clip ទៅ proxy ដូចតែអា clip អ្នកទាំងអស់គ្នាឃើញខាងឆ្វេងណៃនេះអា clip 3ខាងលើថតដោយសិវិទូនៅរតនគិរីទឹកជ្រោះនេះថតដោយសិវិទូអានេះគឺអា UHD 4K 4K UHD អា clip ខាងក្រោមនេះគឺអា 4K DCI អាហ្នឹងគ្រូថតមេរៀនយើងមុនដែរដូចតែអា clip អស់នេះ 4Kចង់ចាំបើយើងកាត់ត 4K ណាពួកអា clip អស់នេះ 4K បើយើងកាត់ត 4K យើងត្រូវការទៅអា file នេះអា project setting យើងជ្រើសរើសយកអា 4K ហ្នឹងណា 4K វាមាន2យ៉ាងវាមាន UHD ហើយនិងអា DCI ដូច្នេះយើងសារ៉េ resolution វាតាម clip ធាតដើមរបស់យើងហ្នឹងពួកបើអញ្ចឹងទេវាកាត់ខុសកន្លែងដូច្នេះនៅពេលដែលយើងថតកាលយើងថតនោះយើងហើយយកមកកាត់តវាអាចកាត់ក្បាលគេកាត់ជើងគេអីយ៉ាងនោះហើយបើយើងទៅសេអសអសអីវិញវាអាចអសរបស់យើងវាក៏បត់ជើងវាក៏បត់ស្រាក់អីយោអាហ្នឹង
អានអស់កើបបាត់ហើយអក្សរខ្មែរដាច់ជើងយើងអានមិនចេញដូច្នេះយើងត្រូវការសេរីវាទៅតាមអា clip របស់យើងហ្នឹងណាហើយបន្ទាប់ពីនេះអា clip 4នេះយើងបើយើងមាន clip តែមួយឧទាហរណ៍ clip មួយនេះយើងចង់ធ្វើអាកិច្ចការ clip មួយនេះជា proxy យើងអាចចុចវាខាងស្ដាំវាមានចេញស្អីឲ្យយើងជ្រើសរើសហ្នឹងហើយយើងទៅអាមួយកន្លែងនេះអានេះអសវិទូទូពេកនេះតែដល់គ្នាធ្វើមកដាក់ generate proxy media ពេលយើងចុចចំណាំងទៅវាបដូរអា clip របស់យើងហ្នឹងអា clip ធាតដើម 4K របស់យើងនេះណានេះ 4K ថតដោយសវិទូវាបដូរទៅ resolution ទាបវាបដូរដូចវាបដូរទៅ 2K អីមិនដឹងវាបដូរទៅអាទាបដើម្បីពេលយើងកាត់តនេះវាអត់តែអានឹងបើសិនជាយើងចង់បដូរ clip តែមួយបើសិនជាយើងចង់បដូរវាម្ដងទាំងអស់ណាទីហោយើងមាន clip 50 100 200 300អីចឹងហ៎យើងមិនចង់អង្គុយនៅនឹងចុចម្ដងមួយហ៎ដូច្នេះយើងអាចបដូរម្ដងទាំងអស់ហើយដើម្បីយើងបដូរ clip ម្ដងទាំងអស់គ្រប់បាទនេះមើលបន្តិចយើងចុចអា clip ទី1ហ្នឹងរួចហើយដៃរបស់យើងម្រាមរបស់យើងហ្នឹងយើងចុច shift ចុចទប់អា shift ហ្នឹងឲ្យជាប់រួចហើយកណ្ដុររបស់យើងណាកណ្ដុររបស់យើងនេះយើងចុចអា clip ចុងក្រោយចុចដកដៃវិញដូច្នេះអ្នកទាំងអស់គ្នានៅលើកញ្ចក់នេះឃើញអានេះវារៀងពណ៌ក្រូចដែរវាមានអាបន្ទាត់ពណ៌ក្រូចនេះបានន័យថាវាជ្រើសរើស clip ទាំងអស់ហ្នឹងឲ្យយើងហើយនៅពេលវាជ្រើសរើសឲ្យយើងហើយយើងយកអាព្រួយកណ្ដុររបស់យើងហ្នឹងមកដាក់ម្ដុំអា clip ហ្នឹងណាកុំមកដាក់នឹងក្រៅនេះដាក់ម្ដុំ clip ហ្នឹងឲ្យចុចកណ្ដុរខាងស្ដាំចុចកណ្ដុរខាងស្ដាំវាមានស្អីលោកចេះចេញមកនេះដូច្នេះយើងចុចតាមមួយវាដាក់ generate proxy ហ្នឹងណា generate proxy យើងចង់បានតាមមួយហ្នឹងពេលយើងចុចអាហ្នឹងទៅវាចាប់ផ្ដើមបដូរធ្វើទីកាហ្នឹងឲ្យយើងឲ្យវាបដូរអា clip 4K ទៅអា resolution ទាបដើម្បីយើងកាត់តកុំឲ្យវាតាក់ព្រោះ 4K វាត្រូវការ computer ខ្លាំងវាត្រូវការ hard drive លឿនវាត្រូវការ CPU លឿនវាត្រូវការក្តារវីដេអូខ្លាំងវាត្រូវការ RAM ច្រើនហើយនៅពេលវាបដូរ clip ពី 4K ទៅអា resolution ទាបរួចហើយយើងអាចកាត់តធម្មតាហ្នឹងហើយដូចជាយើងកាត់តមុំមុំអញ្ចឹងដែរឥឡូវដើម្បីកុំឲ្យមេរៀននេះយើងវិញគ្រូធ្វើមួយឲ្យមើលចុះយើងបដូរតាមមួយចុងក្រោយនេះអា clip ចុងក្រោយព្រោះអា clip នេះខ្លីដូច្នេះយើងបដូរអា clip នេះគ្រាន់តែយក control យើងចុចស្ដាមមកណាព្រោះយើងដាក់ចំអា clip ហ្នឹងណាវាហើយយើងមកអា generate proxy នេះ generate proxy យើងចុច control ខាងឆ្វេងវាចុចខាងឆ្វេងអ្នកទាំងអស់គ្នាឃើញស្អីវាចេញមកដូចនៅលើកញ្ចក់នេះឃើញណាវាដាក់ប្រាប់ថាវាកំពុងបដូរ clip យើងវាផលិត proxy ឲ្យយើងហើយឥឡូវនេះវាទំបដូរបាន 9% នៅសល់ហែ2មិនិតទៀតវាបដូរចប់ហើយដូច្នេះលក្ខណៈនេះយើងមិនអាចបង្ខំវាទេយើងត្រូវរងចាំវាឲ្យវាបដូរឲ្យមិនសេគ្រុបបាត់អាវីដេអូនេះសិនចាំវាបដូររួចហើយចាំអាចបន្តទៀតនៅពេលវាបដូរជា proxy ឲ្យយើងរួចហើយអ្នកទាំងគ្នាអាចពិនិត្យមើលអា clip របស់យើងអាកាត់ជ្រុងហ្នឹងវាដាក់សញ្ញាវាមានអា now playing ខាងឆ្វេងដៃហើយមានអាសញ្ញាឲ្យដូចរូបកាមេរ៉ានៅខាងស្ដាំមកអា now playing នៅខាងឆ្វេងដៃហ្នឹងវាមានន័យថា clip មួយនេះមានសំឡេងអា
ឡោតអារូបភាពខាងស្ដាំមានដូចកាមេរ៉ាហ្នឹងវាមានន័យថានេះគឺជា clip proxy បានន័យថានេះមិនមែនធាតដើមទេគឺជា proxy ហើយបើយើងពិនិត្យមើល clip ដូច clip ទឹកជ្រោះរបស់ Savitu អ្នកនរគ្នាឃើញរូបណោតភ្លេងហ៎យើងឃើញរូបណោតភ្លេងនេះក៏ប៉ុន្តែយើងអត់ឃើញរូបកាមេរ៉ាទេបានន័យថា video clip នេះមានសំឡេងក៏ប៉ុន្តែអានេះមិនមែន proxy ទេគឺជាធាតដើមហើយបើសិនជាយើងមកអានេះយើង scrap វាណាអ្នកនរគ្នាពិនិត្យមើលវីដេអូនៅខាងស្ដាំនេះវីដេអូនៅខាងស្ដាំនេះពេលយើង scrap វាអ្នកនរគ្នាឃើញវាលឿនទេហើយបើយើង scrap វីដេអូរបស់ Savitu 4K នេះថ្មីបាទ DaVinci វាគ្រប់គ្រង 4K បើយើង scrap វាយើងអូសវីដេអូទៅមុខទៅក្រោយអ្នកនរគ្នាឃើញវារៀងកាត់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 វាទៅលឿនណាវាកាត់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 ហើយប្រៀបធៀបអា clip proxy នេះឃើញអ្នកនរគ្នាឃើញវាបានន័យថាកុំព្យូទ័រយើងវារត់ធូរជាងដូច្នេះដល់ពេលយើងកាត់តវាងាយស្រួលជាងដែរហើយអា clip proxy របស់យើងហ្នឹងវារក្សាទុកអាកន្លែងដែលយើងប្រាប់វាអង្ការយើងទៅអា preferences នេះនេះវារក្សាទុកអាកន្លែងនេះណាយើងប្រាប់វាថាទុកវានៅកន្លែងអន្តរាយអា clip ធៀបដើមគាត់ថាវាបង្កើត folder ថ្មីមួយទៀតសម្រាប់វាធ្វើកិច្ចការ proxy ហើយធម្មតាវីដេអូ clip របស់យើងយើងចង់ចាំយើងអត់ចង់ទុកវានៅ drive C ទេវារត់យឺតពេកហើយបើយើងទៅfolder របស់យើងហ្នឹងអានេះអា clip របស់គ្រូហ្នឹងវានៅកន្លែងនេះអា clip ធាតដើមគឺអាមួយនេះអាលេខ10នេះដល់ពេលអូសទៅក្រោមបន្តិចអ្នកនរគ្នាឃើញវាដាក់ folder proxy ឯងនេះ folder proxy នេះវាទៅបង្កើតមិញនេះឯងដែលយើងបដូរ clip ទៅ proxy យូហើយបើយើងចុចចំណងពីរដងទៅឃើញវាបង្ហាញ clip នៅក្នុងហ្នឹងហើយហើយអា clip នេះ clip ធាតដើមរបស់វាឯងដល់អ្នកនរគ្នាមើលអាលេខនេះឃើញអត់ឃើញយ៉ាងនេះលេខ10ដែរមែនទេស្រោស្រោ10ព្រោះទំហំរបស់វាគឺ4.3 4.3 GB ហើយយើងទៅពិនិត្យមើលអា clip ធាតដើមរបស់វានេះលេខ10នេះតែគាត់ឃើញនេះclip ធាតដើមវាលេខ10ហ្នឹងអាស្រោស្រោ10ហ្នឹងមើលទំហំវានេះ893អ្នកគាត់ឃើញទេ893ដល់ពេលវាបដូរទៅជា proxy អាណាមើលនេះគឺធំរបស់វាអូធំរបស់វាអឺ4 GB នេះ4.5អ្នកគាត់ឃើញ4.5 GB ដូច្នេះនៅពេលដែលយើងធ្វើអាកិច្ចការ proxy នេះតោះហត់រាយើងទី1លឿនទី2ធំវាច្រើនអឺដើម្បីវាអាចបដូរទៅ proxy ឲ្យយើងហើយនៅចំពោះបញ្ចប់នេះគ្រូធ្វើឲ្យមើលកម្មវិធីយើង render អា clip proxy ដូចជាអា clip ទឹកជ្រោះ3ខាងលើនេះយើងអត់បានបដូរវាទេគ្រូធ្វើឲ្យមើលអាមួយខាងក្រោមនេះយើងបដូរទៅ proxy មែនទេយើងគាត់ថាកាត់តធម្មតាហ្នឹងអានេះគ្រូទៅទៀបវាឲ្យខ្លីកុំឲ្យវាយូរកិច្ចការយើងនេះអា clip នេះយើងដាក់វាថា5វិនាទីអីកុំឲ្យវាយូរកិច្ចការយើងអឺដូចជាកម្មវិធីយើងកាត់ត timeline ដាក់ចម្រៀងសេរីសំឡេងអីអាហ្នឹងវាអត់មានអីផ្លាយទេឧទាហរណ៍យើងកាត់តនេះរួចហើយចង់ចាំអា clip នេះគឺ clip proxy វាហើយយើងទៅ deliver ខាងក្រោមនេះហើយយើងពេលយើងត្រូវការបដូរ clip យើងទៅ render ទៅ 4K យើងចុចអាក្រោមនេះ
ដូច្នេះអានេះអត់មានរីプライទេគាត់សួរយើងយើងឈ្មោះ clip យើងអ្វីយើងចង់ឲ្យវា render ទុកនៅណាអាហ្នឹងអត់មានរីプライទេហើយអា resolution របស់វាអីដូច្នេះអានេះយើងមិនអាចប៉ះពាល់វាអីក៏បានដែរទុកវាចោលអញ្ចឹងទៅហើយយើងចុចកម្មវិធីយើង render ដូចតែមុនអញ្ចឹងពេលយើងចុចអាហ្នឹងអូគ្រប់អានេះមួយចោលហ្នឹងអឺអានោះអ្នកអរគ្នាមើលអត់ឃើញនេះនៅខាងស្ដាំដៃយើងមិនឃើញអា timeline ដែលយើងប្រុងត្រៀម render ហ្នឹងរួចហើយយើងគ្រាន់តែចុច render វាទៅនៅពេលដែលវា render អ្នកអរគ្នាដឹងមិនទេវា render អា resolution ធៀបដើមអា 4K ធៀបដើមវាអត់ render អា proxy ទេអានេះ render ចប់ហើយណាហើយយើងអាចទៅឆែកមើលអា clip ដែលយើង render ហើយនេះតែអ្នកអរគ្នាពិនិត្យមើលអាកន្លែងដែលយើងប្រាប់វា render save នៅណានេះឃើញទេអានេះអាផាសអស់ទូទួយពេកនេះយើងដាក់វានៅត្រាយ T អា toy atomic clock ហើយថែគឺយើងរក្សាវានៅហ្នឹងឯងដល់ពេលយើងអូអានេះអ្នកអរគ្នាមើលអត់ឃើញមើលម្ដងទៀតនេះអា T toy atomic clock ឯងអស់ហ្នឹងយើងរក្សាវានៅហ្នឹងហើយយើងទៅមើលអាក្នុងហ្នឹងណាក្នុងដែរកន្លែងដែលយើងប្រាប់វាហ្នឹងនេះអាកន្លែងហ្នឹងអាកន្លែងដែលយើងប្រាប់វានេះដូចជាវា save នៅកន្លែងហ្នឹងឲ្យយើងហើយនេះអា clip នេះដែលវា render ហើយនេះហើយយើងអាចចុចស្ដាំចុចនេះស្ដាំហើយទៅអា property របស់វាខាងក្រោមនេះហើយយើងទៅអា detail ខាងលើនេះដែលបងប្អូនឃើញពេកវានេះឃើញអា3840ទេតែហ្នឹងលេខតែយើងស្រេវាពេលយើង render វាយើងប្រាប់វានេះឲ្យវា render resolution 3840 គុណនឹង2160ពូវា render តាមតែយើងប្រាប់ហ្នឹងឯង3840គុណនឹង2160ណាហើយចង់ចាំអាលេខអស់ហ្នឹងយើងអាចបដូរវាបានគឺយើងបដូរវាពីអា project setting របស់យើងនេះយើងទៅអា project setting នេះឃើញការយើងស្រេ project setting យើងស្រេយកលេខ3840ទេហើយបើយើងប្រើ resolution អីផ្សេងវាផ្ដល់ឱកាសឲ្យយើងអាចបដូរបានអាប្រអប់របស់វាហ្នឹងហើយចង់ចាំអានេះមេរៀនចាស់របស់យើងនេះមេរៀនទី16ហើយយើងស្រេស្រីស្រីអស់នេះឲ្យបងប្អូនអាចភ្លេចបកក្រោយមើលរៀនមើលមេរៀនទី16ហ្នឹងទៅអូខេមេរៀនយើងចប់ត្រឹមថ្ងៃនេះហើយបើអ្នកនរគ្នាមានសួរអីសរសេរសួរក្នុងវេទិកាទៅហើយចំពោះទស្សនវិជ្ជាដែរមើលមេរៀនអស់នេះហើយចាប់អារម្មណ៍ចង់ចេះវាដែរកុំភ្លេចចុចឈ្មោះរៀនមេរៀនអស់នេះគឺរៀនមិនអស់លុយអ្វីទេឲ្យតែចេះនិយាយហើយនឹងសរសេរភាសាខ្មែរកម្មវិធីចុចឈ្មោះគឺនៅក្នុង YouTube description ថ្ងៃនេះគឺជាថ្ងៃសៅរ៍ទី11ខែកុម្ភៈឆ្នាំ2023នៅ Arizona សហរដ្ឋអាមេរិកខ្ញុំជាសុខាផ្សាយចេញពីរដ្ឋទីនី Phoenix Arizona នៃសហរដ្ឋអាមេរិកអរគុណសួស្តីសាយ័នសួស្តីរីត្រៃសួស្តីសូមជម្រាបលា